ព្រិមិតទាំងអស់លើបណ្ដាញសង្គមYouTube បាភ្នំពេញព្រិមិតជាច្រើនមានការចាប់រំជាខ្លាំងដោយប្រេនបាសំអាងទី3របស់ក្រុមហ៊ុនដាណាត្រីទើបតែនឹងកាត់បោសម្ពោធជាផ្លូវការនៅថ្ងៃទី12ខែសីហាឆ្នាំ2020នេះហើយម្ចាស់ប្រេនថ្មីនោះគឺអ្នកស្រីនិតចន្ទ្រាដែលធ្លាប់តែរស់ស៊ីជុំពាក់គេវ៉ាន់កតែបដោសបាបីរយហកសិបដឺក្រេក្រោយទទួលបានការជោគជ័យស្ទើរបាននឹកស្មានមិនដល់ ជាស្ដែងប្រេនស៊ីធីអឹមបានត្រូវបានក្រុមហ៊ុនដាណាត្រីបាខេមបូឌីត្រដឺបាខូអិលធីឌីនាំចូលជាផ្លូវការដើមឆ្នាំ2020និងប្រកាសសិទ្ធិចែកចាយផ្ដាច់មុខនៅកម្ពុជាជូនទៅដល់បាលោកស្រីនៃចន្ទ្រាបាចន្ទ្រានិងលោកបាមេតបាននៅថ្ងៃទី21ខែមិនិនាឆ្នាំ2020 រយៈពេលមិនដល់5ខែអ្នកស្រីនៃចន្ទ្រាបានកសាងឈ្មោះស៊ីធីអឹមបានឲ្យផ្ទុះក្នុងទីផ្សារហើយក៏ទទួលបានតំណែងចែកចាយជិតដល់3000នាក់ក្នុងនោះដែរបានអ្នកស្រីនៃចន្ទ្រាបានបញ្ជាក់ថាភាពជោគជ័យថ្ងៃនេះកើតចេញពីការបង្ហាញផ្លូវពីលោកស្រីត្រីដាណានិងលោកខឹមបញ្ញារិទ្ធដែលជាម្ចាស់ក្រុមហ៊ុន ដាណាត្រីខេមបូឌីត្រូវឌីខូអិលធីឌីរៀបរាប់ប្រវត្តិដំបូងអ្នកស្រីនៃចន្ទ្រាបានថ្លែងប្រាប់ថាបាទនឹកស្មានថាមិនដល់ទេថាមានថ្ងៃនេះព្រោះវាបដូរសឹងតែ360ដឺក្រេនិយាយទៅគឺខុសស្រឡះតែម្ដងការពិភាក្សាហើយភ្លាមបាទឆ្នាំ 2012 มันดังทาเต้ารสีไอ้ลอยกอกเมียนมุกระบอกอกเมียนนบเตียยูยูจมเปียเกตีดมันท้าจองปึงหรือปดัยก็จับดามสะหลอกขอเอาจุดจู้หลบบายมโฮเวลอยอดซอบาลุจับหวยกรบมุกบาจูลโตเกนเอาขนมซาหายก็เชียดเถือกาหลอกลอยสองเกวิงในใส่บรรตอเตียทาใจดอนไอ้ไงมวยสงัดสงัด ឃើញបងស្រីបាទត្រីដាណាឡៃលក់អិនអិនភីមើលទៅទំនងណាមួយពេលតាក់តងទៅគាត់បានបញ្យលច្បាប់ផងក៏ប្រថុយបាទជំរុះគ្រឿងសំអាងផ្សេងផ្សេងទៀតចោលទាំងអស់រួចយកដំទុនខ្លះនឹងខ្ចីធានាគេខ្លះមករកស៊ីជាមួយនឹងផលិតផលបាទអិនអិនភីមួយមុខគត់បន្ទាប់ពីរកស៊ីគ្រឿងសំអាងអិនអិនភីមួយរយៈបាទ បងស្រីអគ្គនាយិកាក៏បានផ្ដល់ឱកាសឲ្យខ្ញុំកានប្រេនស៊ីធីអឹមបាទហើយពេលនេះគឺខ្ញុំមានតំណែងចែកចាយប្រហែលជិត3000នាក់អរគុណបងស្រីណាស់យ៉ាងណាមិញលោកស្រីទីដាណាអគ្គនាយិកាក្រុមហ៊ុនត្រីដាណាបាទបានលើកឡើងថាប្រេនស៊ីធីអឹមនេះគឺជាប្រេនគ្រឿងសម្អាងទី3ដែលក្រុមហ៊ុនបាននាំចូលការនាំចូលប្រេនថ្មីៗ គឺដើម្បីបានលទ្ធភាពឲ្យនារីខ្មែរបានចាប់ផ្ដើមជំនួញលក្ខណៈបាទដែលប្រេនអិនអិនភីមានការបាទជ្រៀតលើកទីបាទលើសទីផ្សារទៅហើយបាទអ្នកស្រីបានបន្តទៀតថាប្រេនថ្មីនេះនាំចូលពីរោងចក្រខខខគ្នាលក្ខណៈសម្បត្តិខខខគ្នាតែមានគុណភាពល្អដូចគ្នា ចំណែកឯផ្ដោតសិទ្ធិចែកចាយបាទផ្ដាច់មុខគឺជូនទៅដល់អ្នកស្រីនៃចន្ទ្រាគឺដោយសារតែមើលឃើញពីសមត្ថភាពបាទពិតៗហើយសង្ឃឹមថានៅថ្ងៃមុខបាទស៊ីធីអឹមនិងល្បីដោយបាទអិនអិនភីចំណែកឯអគ្គនាយកបាទហិនបញ្ញារិទ្ធត្រូវបានថ្លែងការសរសើរដល់នារីខ្មែរដែលខិតខំប្រឹងប្រែងរកស៊ីមិនចាញ់បរោះ ទោះបីពេលនេះស្ថិតនៅក្នុងសម័យកាលកូវីដ-19លោកអគ្គនាយកក៏បានលើកទឹកចិត្តឲ្យបន្តការរកស៊ីដោយធម្មតាដើម្បីសេដ្ឋកិច្ចប៉ុន្តែត្រូវប្រុងប្រយ័ត្ននឹងការពារជានិច្ចលោកហ៊ីមបាទហ៊ីមបញ្ញារិទ្ធក៏បានលើកទឹកចិត្តដំណើរចែកចាយទាំងអស់ចូលរួមសកម្មភាពមនុស្សធម៌ដើម្បីជួយទៅដល់អ្នកដែលជួបការលំបាកក្រោយពីកូវីដ-19នេះផងដែរ
បាទបាទព័ត៌មានខ្លីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមពុកម៉ែបងប្អូនកុំភ្លេចចូលរួមចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា